បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃសូមធ្វើវីដេអូចែករំលែកអំពីការប្រើប្រាស់ Google AI Studio បាទកម្មវិធីនេះគឺ AI បំលែងពីអត្ថបទអក្សរទៅជាសំឡេងនិយាយបាទយើងកុំឲ្យខាតពេលយើងចូលទៅតទៅអញ្ចឹងខ្ញុំបើកផ្ទាំង Google រួចហើយខ្ញុំបើកពាក្យ Google AI Studio បាទចេញទៅបាទបងប្អូនជ្រើសយកខាងលើនេះបាទនេះ Google AI Studio បាទជ្រើសយកវាមកបាទតោះមកយើងជ្រើសយក Home ខាងលើនេះបាទ Home ចាំអូន scroll ចូលក្រោមបាទនេះជ្រើសយក Generate Native Speech with Gemini បាទកម្មវិធីមកបាទនិយាយទៅបាទចឹងនៅខាងនេះគឺខាងស្ដាំនេះគឺ name នេះគឺ speaker នេះបាទ speaker 1គឺឈ្មោះអ្នកនិយាយបាទចឹងយើងអាចជ្រើសសំឡេងនិយាយផ្សេងៗនេះបាទមានស្រីមានប្រុសបាទចឹងខ្ញុំជ្រើសយកសំឡេងមួយនេះចុះបាទបន្តមកខ្ញុំរូបនេះចោលបន្តិចបាទខ្ញុំទៅ copy អត្ថបទជាភាសាខ្មែរបាទនេះបាទ copy ខ្ញុំ paste ចូលបាទតមកខាងក្រោមនេះគឺយក run បាទពាក្យ run ចុច run ទៅបាទនេះវាកំពុងតែដំណើរការបាទ generate speech បាទបាទបើសិនជាបងប្អូនមិនចង់និយាយផ្ទាល់មាត់ទេយើងរៀបចំតែមាតិការបស់យើងទៅបាទយើងអាចផលិតវីដេអូបង្ហោះទៅក្នុង Facebook TikTok ឬក៏ YouTube ដែរបាទដោយមិនចាំបាច់និយាយខ្លួនឯងបាទអញ្ចឹងបងប្អូនចាំបន្តិចបាទកំពុងតែរ៉ាំយើងខ្ញុំប្រកាសណាទាំងអស់គ្នាជាអាចារ្យគណៈកម្មការលោកស្រីមេឃុំក្រុមប្រឹក្សាឃុំលោកនាយប៉មេភូមិលោកគ្រូអ្នកគ្រូសិក្សានុសិស្សនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទបញ្ចរតនារាមហើយវត្តកសាងស្ថិតនៅភូមិកសាងឃុំជើងក្រងស្រុកចិត្តបរិយខេត្តក្រចេះបានមូលមតិគ្នាជាឯកច្ឆន្ទព្រួយផ្ដាំធ្វើបុណ្យអង្គរកឋិនទានមហាសាមគ្គីមួយបាទបងប្អូនឃើញទេបាទនិយាយច្បាស់បាទអញ្ចឹងយើងបើសិនជាយើងចង់ download យើងចុចឡើងនេះចុចចំនួន4នេះចុចមកបាទនេះយើងចុច click download បាទ download បាទ download បានរួចរាល់ហើយយើងទៅមើលទៅចូល folder ឡើងនេះបាទដល់មកយក download បាទនេះគឺសម្លេងបាទបងប្អូន copy ទៅហើយយើងធ្វើវីដេអូទៅបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសូម